everyone, welcome to this video again. Today I have a special lesson to tell you. It's about binomial expressions. So have you ever heard about binomial expression or binomial pairs? Okay, so this one we're going to talk about the pair of words, okay, in English. បាទសួស្តីអ្នកទាំងអស់គ្នាអញ្ចឹងស្វាគមន៍មកកាន់វីដេអូនេះថ្ងៃនេះខ្ញុំមានចំណេះដឹងបន្ថែមមួយទៀតចែកជូនដល់អ្នកទាំងអស់គ្នាបាទនោះគឺជាគេហៅថា binomial expressions or binomial pairs បាទអញ្ចឹងវាគឺជាគេហៅថាពាក្យបែបជាគូនឹងគ្នាអញ្ចឹងណាបាទអូខេអញ្ចឹងសូមស្វែងយល់ទាំងអស់គ្នាជាមួយខ្ញុំ Okay, let's get started. បាទដំបូងគេនេះគឺខ្ញុំចង់បង្ហាញពាក្យថា safe and sound. Okay, safe and sound. បាទអញ្ចឹងអត្ថន័យរបស់វាមានន័យដូចនេះ Okay, this means safe and out of danger. Okay, បាទអញ្ចឹងមានន័យថានៅពេលដែលយើងប្រើឃ្លាហ្នឹងណាគឺចង់ប្រាប់គេថាយើងមានសុវត្ថិភាពពីគ្រោះថ្នាក់អ្វីមួយអញ្ចឹងណាឧទាហរណ៍ថាអូខេយើងទុកក្មួយឬក៏ទុកបាទកូនរបស់យើងចោលមកសន្ទុះអីអញ្ចឹងណាហើយដោយយើងរវល់ការងារអញ្ចឹងទៅបាទអត់បានចាប់អារម្មណ៍វាភ្លេចចង់និយាយថាមកភ្លេចទៅហ្នឹងណាយើងភ្លេចបាទស្រាប់ពេលនោះយើងមានការបារម្ភដឹងខ្លួនឡើងវិញមានការបារម្ភថាចុះកូនទៅដល់ណាហើយក្មួយទៅដល់ណាហើយអូខេអញ្ចឹងយើងស្វែងរកវាយើងភ័យខ្លាចគាត់មានគ្រោះថ្នាក់អីមួយអញ្ចឹងណាបាទអញ្ចឹងនៅពេលដែលអ្នកទាំងអស់គ្នាស្វែងរកគាត់ស្រាប់តែឃើញគាត់គេនៅលើរឹងបាទយ៉ាងស្រួលអីចឹងទៅបាទមានន័យថាគាត់គេដោយសុវត្ថិភាពអីចឹងទៅបាទអញ្ចឹង so that you can say in English there he's safe and sound in his hammock. Okay, there he's safe and sound in his hammock. Okay ជាមានន័យថាគាត់មានសុវត្ថិភាពហើយដេកលើអង្រឹងរបស់គាត់នឹងយ៉ាងងើយចឹងទៅបាទអូខេបាទជាងនេះជាអត្ថន័យរបស់clear ថាឬក៏យើងនិយាយថា binomial expression safe and sound បាទហើយជាទូទៅ clear នេះត្រូវបានគេប្រើប្រាស់ជាមួយទៅនឹងបាទ clear ដែលដើមជាមួយនឹង we got back to ឬក៏មួយទៀតយើងនិយាយជាមួយថា it was written. Okay, it was written បាទហើយនៅពេលដែលយើងប្រើជាមួយ clear ទាំងពីរនេះបាទមានន័យថាវាគឺជាការគិតផុតអំពីគេហៅថារយៈពេលគ្រោះថ្នាក់ណាមួយអញ្ចឹងណាបាទអញ្ចឹងឧទាហរណ៍ថាបាទយើងដើរកាត់តំបន់មួយគេហៅថាតំបន់ភ្លើងក្រហមមានន័យថាវាមានគ្រោះថ្នាក់អូខេអញ្ចឹងបន្ទាប់ពីយើងដើរកាត់វាមកស្ទុះអញ្ចឹងទៅយើងបានត្រឡប់ទៅដល់កន្លែងសុវត្ថិភាពបាទឧទាហរណ៍យើងអ្នកទេសចរអញ្ចឹងយើងទៅដល់ឯបាទសន្តាគារស្នាក់នៅរបស់យើងវិញដោយសុវត្ថិភាពអញ្ចឹងទៅបាទអញ្ចឹងគេអញ្ចឹងស្ថានភាពនេះអ្នកទាំងអស់គ្នាអាចប្រើជាមួយនឹង safe and sound បាទ For example, in English, after walking through the red light district for hours, we finally got back to our hotel safe and sound. Okay? បាទអញ្ចឹងមានន័យថាម៉េចបន្ទាប់ពីយើងបានដើរកាត់កន្លែងគ្រោះថ្នាក់តំបន់គ្រោះថ្នាក់នឹងច្រើនមកចុងក្រោយយើងបានទៅដល់បាទសន្តាគាររបស់យើងដោយសុវត្ថិភាពអូខេបាទអញ្ចឹងមានន័យថានៅទីនេះយើងប្រើជាមួយនឹងបាទ got back to. Okay, got back to. អូខេឥឡូវយើងបន្តទៅទី2បាទទី2គឺ pros and cons. Okay, pros and cons. For example បាទវាថាយើងមើលបាទវីដេអូនៅក្នុង YouTube អីចឹងណាឲ្យឃើញគេ review បាទដូចជា phone បាទដូចជា camera ដូចជា laptop អីចឹងណាអញ្ចឹងនៅពេលដែលគេ review គេច្បាស់ជានិយាយអំពី pros and cons បាទ of thing អញ្ចឹងមានន័យថាពួកគាត់នឹងនិយាយអំពី the pro and cons ហ្នឹងហើយបាទអញ្ចឹង pro and con ហ្នឹងមានន័យដូចនេះបាទគេប្រាប់យើងថា this means the good and bad sides of thing អូខេជាមានន័យថាគឺជាការនិយាយអំពី advantage and disadvantage of thing បាទនិយាយអំពីគេហៅថាចំណុចល្អនិងចំណុចមិនល្អបាទឬក៏គុណសម្បត្តិនិងគុណវិបត្តិរបស់វត្ថុអ្វីមួយអញ្ចឹងទៅអូខេបាទអញ្ចឹងវាជាអត្ថន័យរបស់បាទ pros and cons អូខេបាទហើយជាទូទៅមានន័យថាយើងប្រើគ្នានេះណាមុននឹងយើងសម្រេចចិត្តធ្វើអ្វីមួយបាទមុននឹងយើងសម្រេចចិត្តបើឧទាហរណ៍នៅទីនេះខ្ញុំបានប្រាប់ពី
lực mũi chủng muốn đại diện hai prai chủng mũi từ năng bạn clear pros and cons như thế này và chân một tí họ chia weight up the pros and cons, okay, weight up the pros and cons, weight up the pros and cons và chân đây là mấy plan thành ông pi cân sự bạn nâng cân bị bạn, okay, và discuss the pros and cons và bên đây ta bị phiền xa cái ông pi chúng mình có nâng chúng nói vấn và mình có thứ bảy explore the pros and cons, okay, và bên đây ta xoay rồi vì chúng mình có nâng và chúng nói mình có and examine the pros and cons, okay, và trong đây ta dùng được trái từ lửaคนสมบัติหนึ่งคนปฏิบัติฉันจะดูtới làคือยืมโยโรแซนคอนเนี่ยมาปราณหนึ่งน้องว่าการจุดเจหรือว่าการที่ของวิสานที่โดยการแจกเป็นตัวนี้แจกบ่าโอเคin terms of the horrible way, okay, what would you say are the pros and cons of working as a lion temple, okay, what would you say are the pros and cons of working as a lion temple បាទចឹងមានន័យថាអ្វីដែលអ្នកនឹងនិយាយហ្នឹងគឺមានន័យថានឹងនិយាយអំពីគុណសម្បត្តិនិងគុណវិបត្តិរបស់ការងារធ្វើជាអ្នកបាទបន្សាំសត្វតោមានន័យថាធ្វើឲ្យសត្វតោឬក៏ហាត់បរិញ្ញាសត្វតោនឹងឲ្យវាបាទសាច់អត់មានន័យថាឲ្យវាសាច់អូខេឲ្យវាស្ដាប់ជាយើងបាទធ្វើឲ្យតាមយើងអញ្ចឹងណាបាទអញ្ចឹង lion temple អូខេបាទអញ្ចឹងនេះជាឧទាហរណ៍ដែលនិយាយអំពីបាទទីអូខេបាទអញ្ចឹងខ្ញុំគិតថាថ្ងៃនេះវីដេអូរបស់ខ្ញុំធ្វើខ្លីបាទដោយសារតែខ្ញុំអត់សូវមានពេលច្រើនហើយវាជាការសាកល្បងបច្ចេកទេសម៉ៃជួយផងដែរអញ្ចឹងមិនថាដំណើរការអីមួយទេប៉ុន្តែយ៉ាងណាក៏ដោយខ្ញុំគិតថាវាជាចំណេះដឹងមួយអាចចែករំលែកជាមួយអ្នកទាំងអស់គ្នាថ្ងៃនេះអូខេ Thank you for your watching today and good luck. Okay, bye bye.